ទស្សនវិជ្ជាជាទីមេត្រីប្រសិទ្ធភាពនឹងបន្តសម័យប្រជុំលើកទី10នាប្រាក់ខែទី29ខែមិថុនាឆ្នាំ2023ដើម្បីពិនិត្យនឹងអយុបល់ទៅលើសេចក្តីព្រៀងច្បាប់ស្ដីពីវិសោធនកម្មច្បាប់បោះឆ្នោតនិងច្បាប់មួយចំនួនទៀតប្រសិទ្ធភាពនឹងបន្តសម័យប្រជុំលើកទី10នៅព្រឹកថ្ងៃទី29ខែមិថុនាឆ្នាំ2023ដើម្បីពិនិត្យនឹងអយុបល់លើសេចក្តីព្រៀងច្បាប់ស្ដីពីវិសោធនកម្មច្បាប់បោះឆ្នោតនិងច្បាប់មួយចំនួនទៀតសម័យប្រជុំនេះនឹងធ្វើឡើងក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានប្រសិទ្ធភាពនៃកម្ពុជារបៀបវារៈនៃសម័យប្រជុំនៅថ្ងៃទី29ខែមិថុនាឆ្នាំ2023មានដូចខាងក្រោមទី1ពិនិត្យហើយឲ្យយោបល់លើសេចក្តីព្រៀងច្បាប់ស្តីពីវិសោធនកម្មច្បាប់បោះឆ្នោតទី2ពិនិត្យហើយឲ្យយោបល់លើសេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើការធានាទូទាត់របស់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាឲ្យក្រុមហ៊ុនខ្មែរ Electrical Power សម្រាប់អនុវត្តគម្រោងវារីអគ្គិសនីស្ទឹងអឺស័យជ្រុំកណ្ដាលអនុភាព70មេហ្គាវ៉ាត់ផ្គួបគ្នាជាមួយគម្រោងអភិវឌ្ឍវារីអគ្គិសនីស្ទឹងវិលថ្មកំបុតអនុភាព100មេហ្គាវ៉ាត់ខេត្តកោះកុងទី3ពិនិត្យហើយឲ្យយោបល់លើសេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើការធានាទូទាត់របស់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាឲ្យក្រុមហ៊ុន Lucky Solar Power ឯចកសម្រាប់គម្រោងអភិវឌ្ឍស្ថានីយ៍ផលិតអគ្គិសនីដែលដោយថាមពលពន្លឺព្រះអាទិត្យអនុភាព80មេហ្គាវ៉ាត់ខេត្តព្រៃវែងទី4ពិនិត្យហើយអយុបល់លើសេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើការធានាទូទាត់របស់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាឲ្យក្រុមហ៊ុន Snethekol LTD សម្រាប់គម្រោងអភិវឌ្ឍស្ថានីយ៍ផលិតអគ្គិសនីដែលដោយថាមពលពន្លឺព្រះអាទិត្យអនុភាព150មេហ្គាវ៉ាត់ខេត្តពោធិ៍សាត់ទី5ពិនិត្យហើយអយុបល់លើសេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើការទូទាត់របស់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាឲ្យក្រុមហ៊ុន Snethekol LTD សម្រាប់គម្រោងអភិវឌ្ឍស្ថានីយ៍ផលិតអគ្គិសនីដែលដោយថាមពលពន្លឺព្រះអាទិត្យអនុភាព60មេហ្គាវ៉ាត់ខេត្តស្វាយរៀងទី6ពិនិត្យហើយអយុបល់លើសេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើការធានាទូទាត់របស់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាឲ្យក្រុមហ៊ុន Snethekol LTD សម្រាប់គម្រោងអភិវឌ្ឍស្ថានីយ៍ផលិតអគ្គិសនីដែលដោយថាមពលពន្លឺព្រះអាទិត្យអនុភាព60មេហ្គាវ៉ាត់ខេត្តកំពង់ឆ្នាំងទី7ពិនិត្យហើយឲ្យយោបល់លើសេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើការធានាទូទាត់របស់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាឲ្យក្រុមហ៊ុនស្ទឹងមេទឹក Hydro Power សម្រាប់គម្រោងអភិវឌ្ឍវារីអគ្គិសនីស្ទឹងមេទឹកអនុភាព150មេហ្គាវ៉ាត់ខេត្តកោះកុងបុរីមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ